មិនចឹងតើតែរៀបការថ្មោងថ្មីស្រាប់តែប្តីវ៉ានីឡាធ្វើបែបនេះដាក់ប្រើយើផ្ទុនៅការ wedding ព្រៀតបងប្អូនជិទីក្រ وب រອບអានពាក្យប៉ុនជាមួយនឹងស្វាមីរបស់វ៉ានីឡានៅពេលថ្មីថ្មីនេះបានធ្វើបែបនេះធ្វើឲ្យមានការចែករំលំយ៉ាងខ្លាំងនៅលើបណ្ដាញតំណងសង្គមជាពិសេសផ្ទុនៅការ wedding ព្រងព្រៀតពាក្យប៉ុនជាមួយនឹងប្តីរបស់នាង ដែលមិនគូណាធ្វើរឿងមួយនេះដែលធ្វើឲ្យមហាជនរិះគន់យ៉ាងចាស់ដែររហូតដល់អ្នកនាងចេញមកតបវិញដូចនេះថាលោកអ្នកប្រកាសជាបានជ្រាបរួចទៅហើយកាលពីថ្ងៃទី19ខែមីនាឆ្នាំ2022នៅពេលកន្លងទៅនេះតារាកំផែងវ៉ានីឡាគឺបានចូលរងកម្មវិធីបញ្ចប់ភាពណូវលីវរបស់ខ្លួនជាមួយនឹងកូនកំលោះដែលមានឈ្មោះថាសុទ្ធសក្ការៈហើយ ក stand... ្រៅពីខខានជាច្រើនលើកច្រើនសារនៅពេលនេះវិធីមង្គលការរបស់វ៉ានីឡាគឺធ្វើឡើងនៅសន្តានគិសោខាក្រុងភ្នំពេញក្រោមការចូលរួមអំពីសមាជិកគ្រួសារព្រមទាំងភ្នាក់ងារកិត្តិយសក៏ដូចជាញាតិមិត្តនៅក្នុងរង្វង់សិល្បៈយ៉ាងច្រើនកកកជាពិសេសក៏លេចវត្តមានលោកជំទាវហ៊ុនទីណានជាអ្នកដឹកដៃកូនក្រមុំនិងកូនគំលោះផងនោះទោះបីជាយ៉ាងណា អ្វីដែលកាន់តែពិសេសនឹងការតែចាប់អារម្មណ៍ទីនោះក្រោយពេលដែលមហាជនបានឃើញទស្សនពិធីមង្គលការខាងលើរួចមកម្នាក់ៗបានចាប់អារម្មណ៍លើស្បែកជើងរបស់កូនគំឡោះមើលទៅពិតជាអស្ចារ្យនិងតែផ្នែកខាងណាស្បែកជើងរបស់ស្វាមីវណ្ណលីឡាគឺត្រូវបានគេដឹងច្បាស់ថាគឺមានដំឡែកថ្លៃរហូតដល់4លានរៀលណោះ វិជាតម្លៃបោកសរុបបញ្ចូលទាំងប្រពន្ធនិងជាតម្លៃដែលនៅក្នុងទីផ្សារស្រុកខ្មែរនិងបញ្ចូលទាំងពុនក្រោយពីមានការចុបផ្សាយប្រងពៀររឿងនេះរហូតល្បីសុសផ្សាយសម័យខ្លួនទើបតែដឹងនៅពេលថ្មីថ្មីប្តីតារាសម្តែងស្រីនិងតារាកំ pl ៃវ៉ានីឡាបានចេញមុខបកស្រាយថាស្បៃជើងខ្លួនគឺមានតម្លៃ1000ដុល្លារដោយគេចុបផ្សាយមែនតែខ្លួននឹងអ ចង់បដូរការកើតរបស់បងប្អូនមហាជនវិញថាបងប្អូនខ្លះគឺធ្លាប់ដឹងហើយនិងប្រព្រឹត្តឡើងរហូតដល់ពេលថ្ងៃគឺយើងត្រូវការបត់ជើងរហូតនិងសំពាសគ្រូអាចារ្យនិងព្រះសង្ឃមានការសូត្រមុននិងមានក្រុងពលីជាដើមហើយពិធីពាក់សំ័យជើងនោះក៏មានតែកន្លះម៉ោងទេលោកថាគឺនៅម៉ោងផ្ទុង2 8 គឺភ្នៀវនឹងគាត់ចាប់ដើមមកហើយលោកក៏ត្រូវបានថតជាមួយនឹងពួកគាត់ប្រហែលជាម៉ោង9ហើយរវល់តែជាមួយនឹងការងារប្រុងពេកថាចောင်းទាំងអស់គឺពាក់ស្បែកជើងផងតែគិតថាអត់សមទៅឲ្យប្អូននឹងទៅយកស្បែកជើងមួយគូយ៉ាងណាក៏ដោយគឺយកអាស្បែកជើងណាដែលគាត់ស្រឡាញ់គឺពណ៌នោះពណ៌ណាក៏យកបានដែរ លោកថាតម្លៃវាថ្លៃគឺมันថ្លៃទេប៉ុណ្ណឹងហើយតម្រូវឲ្យលោកពាក់មួយផ្លែនគឺធ្វើឲ្យលោកនឹងល្បីពេញ Facebook តែម្ដងនៅពេលនោះផងណែចំពោះមតិខ្លះបានលើកឡើងថាក៏អៅនេះគឺមិនសមនឹងទទួលភ្ញើលោកបកស្រាយថាលោកមានន័យជាមួយនឹងវ៉ាន់លីឡាហើយការងារនេះគឺយើងពាក់អីក៏បានឲ្យតែស្រឡាញ់ ព្រោះថ្ងៃនេះជាថ្ងៃរបស់យើងលោកថាខោអាវនឹងស្បែកជើងមួយឈុតទាំងអស់នេះគឺលោកចំណាយរហូតដល់78000ដុល្លារឲ្យលោកថាវាមិនថ្លៃទេព្រោះថារៀបការមួយជីវិតមានតែម្ដងយើងចំណាយប៉ុណ្ណឹងមានអីត្រូវភ័យឬក៏ស្តាយលោកបន្តទៀតថាខោអាវនឹងលោកពាក់ហើយលោកនឹងពាក់តែម្ដងនឹងទេ ដោយຕົកតាំងនៅម៉ ালা កាំងរហូតដល់ពេលដែលលោកពើបតែរួយរាល់អញ្ចឹងទស្សនៈរបស់លោកចំពោះសំលៀកបំពាក់ការពាក់ស្បែកជើងនិងដំណើមួយនេះដែលយើងដាវទៅមុខរហូតសំដៅទៅលើពវេលាដែលយើងដាវទៅមុខលោកបានបញ្ជាក់ទៀតថាចំពោះសំលៀកបំពាក់នេះគឺលោកសំដៅទៅលើភាពសុខស្ងាត់ នឹងភាពកောက်ក្ដៅមានសុភមង្គលនៅក្នុងខ្លួនក្នុងគ្រួសារអញ្ចឹងរលខោអាវរលស្បែកជើងរបស់ដែលយើងហ្នឹងគឺលោកទិញទាំងអស់គឺមានដំណ ্লাই សម្រាប់លោកគឺវាមាននៃទាំងអស់នេះបើយងទៅតាមការបញ្ជាក់ដូចក្នុងព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតសូម Subscribe នឹង Like